ញញឹមផងណាក្មួយទាំងពីរក្មួយប្រុសអ្នកបណ្ឌិតចម្រើនសម្បត្តិក្មួយស្រីកុលធីតាហេងលីហួងក្មួយមានភ័ព្វមានបុណ្យមានវាសនា បុព្វេកតបញ្ញតាភាពជាអ្នកបានធ្វើបុណ្យកុសលចូលមកជ្រកក្រមលុបព្រហ្មវិហារធម៌ដល់តិចតិជុំចម្រើនវិវឌ្ឍនាការតាំងពីនៅក្នុងផ្ទៃក្នុងអូតូម្ដាយរហូតមកដល់ពេលនេះប្រកបដោយក្តីសុខនិងភាពកក់ក្ដៅក្រោមដំបូលព្រហ្មវិហារធម៌របស់លោកថ្ងៃនេះលោកម្ដាយរៀបមង្គលការឲ្យក្មួយប្រកបដោយភាពមហោឡារិកអធិកអធម ឧត្តមឧត្តមពងពោះហើយលោកបានត្រៀមនៅរតនវត្ថុចាត់ទុកថាជាវត្ថុបញ្ចាំចិត្តគូជីវិតរបស់ក្មួយសូមក្មួយទទួលហើយរក្សាឲ្យបានជាប់លាប់ឲ្យស្ថិតនៅក្នុងសុភមង្គលជានិរន្តរទៅសូមអញ្ជើញលោកអ្នកភ្លេងប្រគំភ្លេងខ្លងធំសំពោពីព្រះកន្លងក្មួយអញ្ជើញថ្វាយបង្គំព្រះកន្លង3ដង។